មេបញ្ជាការយោធាភូមិភាគ2គឺលោកប៊ុនស៊ីនផាត់ខ្លាំងបានប្រកាសថាខ្លួនសូមបញ្ចប់តួនាទីជាអ្នកផ្ដល់យោបល់រឿងបញ្ហាចំនួនព្រំដែនកម្ពុជាថៃតទៅទៀតហើយតាមរយៈការផ្សាយរបស់ Amarin TV កាលពីថ្ងៃអាទិត្យទី16ខែវិច្ឆិកាឆ្នាំ2025នេះបរិយាតែងតែអុចបញ្ឆេះសង្គ្រាមកម្ពុជានិងថៃរូបនេះនិយាយថាដោយសារតែបរិយាតែងតែអុចបញ្ឆេះសង្គ្រាមកម្ពុជានិងថៃរូបនេះនិយាយថាដោយសារតែមិនសូវមានពេលជាមួយនឹងក្រុមគ្រួសារដូច្នេះរូបគេក៏សម្រេចចិត្តដើរចេញពីវិស័យនេះតែម្ដងដូច្នេះរូបគេក៏សម្រេចចិត្តដើរចេញពីវិស័យនេះតែម្ដងការប្រកាសនេះបានធ្វើឡើងមួយសប្តាហ៍បន្ទាប់ពីលោកប៊ុនស៊ិនបង្កចលនាក្នុងស្រុកថៃសម្រាប់ការចេញមុខអះអាងថាលោកកើនបញ្ជារដ្ឋាភិបាលថៃដែលឲ្យឈប់ប្រយុទ្ធជាមួយនឹងកម្ពុជាក្រោយផ្ទុះអាវុធបាន6ម៉ោងលោកប៊ុនស៊ិនបានបន្ថែមថាប៉ុន្តែមិនបញ្ចេញឈ្មោះឡើយសម្ដីនេះបានបង្កចលនានៅក្នុងប្រទេសថៃដោយមានមន្ត្រីជាច្រើនអ្នកប្រញាប់ចេញមុខបដិសេធហើយចង្អុលដាក់គ្នាក្រោយមកគណៈកម្មាធិការព្រឹទ្ធសភាទទួលបន្ទុកកិច្ចការយោធានិងសន្តិសុខរដ្ឋឲ្យចូលរួមក្នុងកិច្ចប្រជុំមួយនៅថ្ងៃអង្គារទី11ខែវិច្ឆិកាដើម្បីបំភ្លឺនិងផ្លាស់ប្ដូរទស្សនៈលើស្ថានភាពព្រំដែនកម្ពុជាថៃយ៉ាងណាមិញលោកប៊ុនស៊ិនផាត់ខ្លាំងមិនបានចូលរួមតាមការកោះហៅនោះទេដោយប្រាប់ថាជួបរវល់បំពេញភារកិច្ច